អ្នកបឹងកောက်ទຽមទីឲ្យដោះលែងដំណាងរបស់ខ្លួនអមឡុងយុធនីការថ្ងៃច័ន្ទពកខ្មៅក្រុមប្រជាពលរដ្ឋសហគមន៍បឹងកောက်ប្រហែល30អ្នកបានប្រមូលផ្តុំគ្នានៅក្នុងសហគមន៍របស់គេនៅព្រឹកថ្ងៃនេះដើម្បីទຽមទីឲ្យមានការដោះលែងសកម្មជនដីធ្លីអ្នកស្រីទេពវនីដែលត្រូវបានអាជ្ញាធរចាប់ខ្លួនកាលពី២សប្តាហ៍មុននិងជាផ្នែកមួយនៃយុធនីការថ្ងៃច័ន្ទពកខ្មៅដើម្បីទຽមទីឲ្យមានការដោះលែងមន្ត្រីសិទ្ធិមនុស្សនិងមន្ត្រីរៀបចំការបោះឆ្នោតដែលកំពុងជាប់ឃុំ សកម្មជនដីធ្លីបង្កក់អ្នកស្រីទេវនីនិងអ្នកស្រីប៉ៅសុភាត្រូវបានសមាគមរដ្ឋនីភ្នំពេញចាប់ខ្លួនកាលពីថ្ងៃទី17ខែសីហាអំឡុងពេលពួកគេរៀបចំយុទ្ធនាការថ្ងៃច័ន្ទពលខ្មៅនៅក្នុងសហគមន៍របស់ពួកគេដើម្បីเตรียมទីឲ្យមានការដោះលែងសកម្មជនការពារសិទ្ធិមនុស្ស៤រូបរបស់សមាគមអាចហុកនិងមន្ត្រីកោជបអ្នកស្រីប៉ៅសុភា ត្រូវបានសាលាដំបងរាជធានីភ្នំពេញសម្រេចកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល6ថ្ងៃក្រោមការចោទប្រកាន់ពីបទប្រមាថហើយត្រូវបានដោះលែងមកវិញប៉ុន្តែអ្នកស្រីទេពនីមិនត្រូវបានដោះលែងនោះឡើយហើយត្រូវបានសាលាដំបងរាជធានីភ្នំពេញចោទប្រកាន់ថាបានប្រមាថរាជការសាធារណៈនៅក្បែរផ្ទះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនកាលពីឆ្នាំ2013ទម្លាក់ការចោទប្រកាន់មកលោកអ្នកស្រីទេពនីនឹង 别骂大好啊 អ្នកស្រីទេពវនីនិងព្រជាសហគមន៍បឹងកក់ដតេទៀតបានរៀបចំគំការតវ៉ាអស់រយៈពេល15សប្តាហ៍ជាបន្តបន្ទាប់ដែលនេះជាផ្នែកមួយនៃយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅដើម្បីទាមទារឲ្យមានការដោះលែងសកម្មជនការការពារសិទ្ធិមនុស្ស4រូបនិងមន្ត្រីរៀបចំការបោះឆ្នោតមិនអ្នកដែលត្រូវបានសមាជិកចាប់ខ្លួនការពីថ្ងៃទី2ខែឧសភាកន្លងមកនៅក្នុងសំណុំរឿងកញ្ញាខុមចន្ទរាទីហៅស្រីមុំដែលត្រូវបានគេទម្លាយថាមានទំនាក់ទំនងស្នេហាជាមួយមេដឹកនាំគណបកប្រឆាំងលោកកឹមសខា